សួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមាន stock iPhone 12ចូលមកថ្មីសម្រាប់ភ្ជុំបិណ្ឌយើងហ្មងបងប្អូនអ្នកគ្នាហើយ iPhone 12ចូលមកជើងនេះគឺមកជាមួយនឹងប្រភេទ storage 64ណាបងប្អូនអ្នកគ្នាហើយសម្រាប់ grade វិញគឺពួកយើងមានប្រភេទ A ដកហើយនឹង B បូកបងប្អូនអ្នកគ្នាហើយ A ដកហើយនឹង B បូកគឺខុសគ្នាទៅលើផិនភាកខាងក្រៅទីតួចទេបងប្អូនអ្នកគ្នាចំពោះ Evan ខ្ញុំតនីឲ្យប្រភេទពួក Evan អេក្រង់ស៊ីន machine scan មាន scan បងប្អូនអ្នកគ្នាហើយសម្រាប់ជម្រើសពណ៌គឺខ្ញុំមានសមានពណ៌របៀបហៀងត្រាវហើយនឹងពណ៌របៀបពណ៌ទឹកបិចកម្ៅបងប្អូនអ្នកគ្នាឬក៏យើងហៅថាពណ៌ខ្មៅក៏បានដែរសម្រាប់បងប្អូនដែលគាត់មានតម្រូវការណាជាមួយនឹង iPhone 12បងប្អូនអ្នកគ្នាគឺតម្លៃវាគឺខ្ញុំមាន start ចាប់ពី200ដុល្លារជាងឡើងទៅបងប្អូនអ្នកគ្នាទៅតាម grade ណាបងប្អូនអ្នកគ្នាហើយសម្រាប់បងប្អូនដែលគាត់មានតម្រូវការណាខ្ញុំបញ្ជាក់ចំពោះ Evan នេះដែរពណ៌ដែលសម្បូរជាងគេគឺពណ៌ទឹកបិចកម្ៅពណ៌សហើយនឹងពណ៌ប្រភេទពណ៌រាងត្រៅហ្នឹងគឺមានតិចមែនតើបងប្អូនអ្នកគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានតម្រូវការណាមកតេសអេវ៉ាន់មកឆែកអេវ៉ាន់ផ្ទាល់នៅហាងបានណានេះបងប្អូនអ្នកគ្នាផិនភីអេវ៉ាន់គឺ grade A ដករបស់ផាងខ្ញុំគឺបែបហ្នឹងបងប្អូនអ្នកគ្នាខ្ញុំបញ្ជាក់ណាអេវ៉ាន់របស់ខ្ញុំគឺអេក្រង់ស៊ីន machine ស៊ីនគ្រប់ដាងបងប្អូនអ្នកគ្នាអត់មានអេក្រង់ copy ឬក៏ជាប្រភេទពួកអេវ៉ាន់ no face ID អីគឺអត់មានទេបងប្អូនអ្នកគ្នាអាចមកឆែកអេវ៉ាន់តេសអេវ៉ាន់ផ្ទាល់បានអូខេអរគុណច្រើនបងប្អូនអ្នកគ្នា